បាទអញ្ចឹងយើងចូលមកដល់ចំណុចសំខាន់សំខាន់បាទអញ្ចឹងពុកម៉ែបងប្អូនមកថ្ងៃនេះមិនមែនយើងមកថែទាំតែតកស៊ូបាទចន្ទទីឯងដូងទេប៉ុន្តែអ្វីដែលសំខាន់គឺយើងនាំពុកម៉ែបងប្អូនឲ្យស្គាល់នៅចំណុចសំខាន់សំខាន់ក្នុងការថែទាំដំណាំអញ្ចឹងចំណុចសំខាន់សំខាន់នៅក្នុងការថែទាំដំណាំយកផលនឹងធ្វើឲ្យទិន្នផលយើងមានស្ថិរភាពឬក៏ខ្ពស់កើនទៅតាមអាយុរបស់ដំណាំគឺយើងមាន4ចំណុចធំធំបាទ4ចំណុចធំធំចំណុចទី1យើងដឹងហើយថាការដាំដុះទាំងអស់បើមិនមានពូជនៅក្នុងការដាំទេយើងមិនអាចយកអ្វីមកប្រៀបផ្ទឹមទៅលើដីល្អទៅលើអាកាសធាតុល្អឬក៏ការថែទាំល្អនោះបានទេព្រោះពូជជាការកំណត់នៃទិន្នផលមួយជាការកំណត់នៃការលូតលាស់អញ្ចឹងបើយើងរើសពូជមកអត់ល្អពូជវាខ្ចីពេកពូជវាអត់ស្តង់ដាពូជអត់មានប្រវត្តិច្បាស់លាស់អាហ្នឹងហើយគឺជាការដែលធ្វើឲ្យពុកម៉ែបងប្អូនដាំដុះហើយគឺវាខាតបង់តែម្ដងបាទអ្នកខ្លះដាំកស៊ូទៅគាត់កស៊ូនឹងវាអត់បានផលខ្ពស់ដូច PB 260អីចឹងទៅគាត់គិតថាអាហ្នឹងដាំខុសដាំទៅវាអត់ជ័រដាំចន្ទីពូជនេះទៅពូជហ្នឹងដូចមិនសូវមានផ្កាគេទេចង់កាប់ចោលអីចឹងអញ្ចឹងគឺពូជនេះក៏ជារឿងសំខាន់មួយចំណុចទី2គឺដីបាទអញ្ចឹងពីពូជហើយដល់តែយើងយកមកពូជហ្នឹងឲ្យវាត្រូវមួយដីអញ្ចឹងដីដែលយើងដាំដុះយើងអាស្រ័យទៅលើការពិនិត្យនិងការបំពេញធាតុចិញ្ចឹមទៅឲ្យដីមិនថា pH បាទឡើងខ្ពស់ឲ្យអាស៊ីតបញ្ចុះទាបដើម្បីដំណាំលូតលាស់ល្អបាទត្រូវការគុណភាព OM នៃដីដុះសរីរាង្គនៃដីដីដែលមានគុណភាពអីជាដើមបាទទី3គឺអាកាសធាតុនេះគឺពុកម៉ែបងប្អូនសំបីតែឆ្នាំនេះក៏យើងជួបដែរបាទអាកាសធាតុខ្លះក្តៅពេលខ្លះក៏ត្រជាក់តែឆ្នាំនេះទឹកភ្លៀងមួយមេមកគឺវាអាស៊ីតតែម្ដងគេហៅអាស៊ីតខ្ពស់ហើយសន្សើមវាស្ងួតហួតហែងខ្លាំងអញ្ចឹងសន្សើមនិងភ្លៀងមិនមែនជាបញ្ហាទេវាជួយដំណាំទៅវិញទេវាជួយផលិតជីឲ្យដំណាំទៅវិញទេតែជាបញ្ហាយើងអត់បានកែច្នៃនិងបំលែងសារធាតុទាំងអស់ហ្នឹងដែលវាត្រូវបង្កមកឲ្យរុក្ខជាតិរបស់យើងហើយរុក្ខជាតិយើងដែលខូចខ្លាំងនោះគឺរុក្ខជាតិដែលអត់មានភាពរឹងមាំរុក្ខជាតិដែលខ្សោយរុក្ខជាតិដែលអត់បានទ្រទ្រង់នៅអាហារគ្រប់គ្រាន់ដោយសារពេលខ្លះយើងធ្វើដំណាំយើងឲ្យដំណាំស៊ីតែរយៈពេលដែលពុកម៉ែបងប្អូនត្រូវការយើងអត់បានទ្រទ្រង់ឲ្យដំណាំហ្នឹងវាមានសុខភាពល្អនៃការលាស់ត្រួយឬក៏លាស់សរីរាង្គដោយខ្លួនឯងនេះគឺជាបញ្ហាធំដែរដែលធ្វើឲ្យអាកាសធាតុវាអាចបំផ្លាញបានដោយងាយបាទទី4គឺការថែទាំនេះគឺសំខាន់បាទពុកម៉ែបងប្អូនខ្ញុំឲ្យបន្ទុកទៅលើមនុស្សដែលមានចំណេះដឹងនៅក្នុងការគ្រប់គ្រងចំការនៅក្នុងការគ្រប់គ្រងការថែទាំគេហៅស្ករ NPK ស្ករសារធាតុដែលជួយទៅដល់ដំណាំរបស់យើងតើសារធាតុណាដែលអាចជួយទៅដល់វគ្គមួយមួយហើយនឹងទ្រទ្រង់បាទអញ្ចឹងបានគេមានសារធាតុធំធំទាំងពីរក្រុមគឺម៉ាកូធាតុនិងមីកូធាតុអញ្ចឹងម៉ាកូធាតុយើងសំដៅទៅលើពពួកដែលជួយទៅដល់ដំណាំលូតលាស់ហើយនឹងបង្កើតផលគឺ NPK កាល់ស្យូមម៉ាញ៉េស្យូមស្ពាន់ធរមីកូធាតុគឺជាពពួកដែលជួយបន្ទាប់អសមដើម្បីទ្រទ្រង់នៅទប់ស្កាត់នៅកត្តាចង្រៃដែលបំផ្លាញទៅដល់ដំណាំបាទ។